ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំនៅវិធីធ្វើបង្អែមខ្មែរមួយមុខចាគឺជាបង្អែមបែបកែច្នៃគឺវិធីធ្វើបបរល្ពៅជាមួយចេកអំបូងក្រអូបសូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅគ្រឿងផ្សំរួមមានល្ពៅទុំចំនួន324ក្រាមទឹក500មីលីលីត្រអំបិលចុងស្លាបព្រាកាហ្វេគ្រាប់សាគូ3ស្លាបព្រាបាយស្លឹកតើយ1សន្លឹកខ្ទិះដូងកំប៉ុង300មីលីលីត្រស្ករអំពៅ49ក្រាមទឹកដោះគោខាប់1ស្លាបព្រាបាយចេកអំបូងក្រអូប1ផ្លែទឹកដោះគោស្រស់3ស្លាបព្រាបាយនិងល្ងខ្មៅលីងបន្តិចបន្តួចចានេះគឺជាល្ពៅជប៉ុនណាដែលនាងខ្ញុំបានទិញមកចាមួយដុំហ្នឹងចាខ្ញុំជ្រើសរើសយកល្ពៅដែលចាស់ចាដែលយើងសម្គាល់ថាល្ពៅហ្នឹងវាចាស់គឺសំដៅលើគ្រាប់ណាហើយខ្ញុំថ្លឹងវាចាមកថ្លឹងវាឃើញ324ក្រាមចាបងប្អូនមើលគ្រាប់វាគឺគ្រាប់ធំធំចុះបើសិនជាអត់ពុះយើងមើលរបៀបម៉េចយើងមើលសបកចាបងប្អូនបើសិនជាសបកល្ពៅខ្មែរយើងសបកវារៀងចាស់គឺវាប្រែបន្តិចតែល្ពៅជប៉ុនវាអត់ប្រែសបកវាមានប្រែខ្លះវាអត់ប្រែខ្លះអញ្ចឹងវាអាស្រ័យទៅតាមប្រភេទល្ពៅដែរហើយខ្ញុំឆ្កៀលគ្រាប់វាចេញហើយចិតសបកវាចេញការចិតសបកល្ពៅនោះគឺគ្រាន់តែចិតវាចន្លោះអត់ចិតវាអស់ទាំងអស់ទេចាទុកខៀវខ្លះបន្ទាប់មកខ្ញុំលាងវាដោយទឹកស្អាតយើងទឹកម៉ាស៊ីនធម្មតាហ្នឹងចាលាងឲ្យវាជ្រះដីជ្រះអីអញ្ចឹងឲ្យវាបាត់ឲ្យវានិយាយទៅគឺយើងលាងឲ្យអស់កំណកខាងក្រៅបន្ទាប់មកទុកវាស្រស់ទឹកបន្តិចយើងយកវាមកពុះហើយកាត់វាប៉ុន្តែបងប្អូនបើសិនបងប្អូនអាចកាត់វាបន្តិចហើយគាស់វាល្អចាក្បួនរបស់ខ្មែរយើងបើយើងគាស់ទៅវាឃើញផុសតំណងឆ្ងាញ់អត់ស្នាមមុខកបិតហើយតើតើនឹងការកាត់គឺកាត់ទំហំប៉ុនគ្នាចាដើម្បីឲ្យដល់ពេលដែលយើងយកវាទៅធ្វើជាបង្អែមទៅគឺវាពេលដែលវាឆ្អិនវាផុយស្មើគ្នាដំណាលគ្នានេះគឺជាគ្រាប់សាគូដែលខ្ញុំប្រើចាផលិតផលថៃគ្រាប់សាគូហ្នឹងមិនបាច់លាងទេគ្រាប់សាគូហ្នឹងគឺងាយផុយណាស់ចាខ្ញុំប្រើ3ស្លាបព្រាបាយបងប្អូនគ្រាន់តែត្រាំវាទៅបើបងប្អូនប្រើគ្រាប់សាគូប្រភេទផ្សេងដែលគីឡូត្រូវតែលាងឲ្យស្អាតណាខ្ញុំដាំឆ្នាំងចាបើកភ្លើងក្តៅល្មមហើយខ្ញុំដាក់ទឹកកន្លះលីត្រចាបន្ទាប់មកខ្ញុំដាក់ល្ពៅចូលពេលដែលល្ពៅចាប់ផ្ដើមពុះចាពុះវាចាប់ផ្ដើមពុះខ្ញុំដាក់អំបិលចូលមួយចុងស្លាបព្រាកាហ្វេហើយខ្ញុំមកមើលគ្រាប់សាគូរបស់ខ្ញុំវារីកធំហើយចាអញ្ចឹងខ្ញុំចាក់គ្រាប់សាគូហ្នឹងចូលតែម្ដងប៉ុន្តែពេលដែលខ្ញុំចាក់ហ្នឹងគឺខ្ញុំត្រូវតែកូរវាដើម្បីអីគឺកុំឲ្យវាធ្លាក់ទៅបាតក្រោមវាស្អិតជាប់នឹងបាតឆ្នាំងណាហើយខ្ញុំដាក់ស្លឹកតើយមួយស្លឹកខ្ញុំចងវាប៉ុន្តែដោយសារខ្ញុំចងវាអត់សូវជាប់ពេលខ្ញុំតម្លាក់ចូលទៅវារលាចាអញ្ចឹងបងប្អូនចងឲ្យជាប់កុំឲ្យរលាដូចខ្ញុំនៅជប៉ុននេះគឺអត់មានខ្ទិះដូងកោសដូចនៅស្រុកខ្មែរយើងទេអញ្ចឹងខ្ញុំប្រើខ្ទិះដូងកំប៉ុងមួយកំប៉ុងហ្នឹងចំណុះ400មីលីលីត្រណាខ្ញុំចូលចិត្តប្រើ coconut meal បានន័យថាវាមានទាំងទឹកមកវាមានទាំងខាប់ហើយវាមានទឹកនៅខាងក្រោមអញ្ចឹងយើងត្រូវតែយកស្លាបព្រាកូរវាហ្នឹង coconut meal ខ្ញុំចាក់វា300មីលីលីត្រចាហើយនេះគឺជាទឹកដោះគោខាប់នៅជប៉ុនវាមានអាកំប៉ុងវាមានអាអំពង់អញ្ចឹងក៏មានដែរចាវាមានគ្រប់ទំហំខ្ញុំដាក់1ស្លាបព្រាបាយចូលទៅដើម្បីលួចរសជាតិឲ្យវាដិតហើយឈ្ងុយចាដោយសារតែស្លឹកតើយហ្នឹងគឺវាញ៉ៃវាទៅអញ្ចឹងខ្ញុំកាត់វាខ្លីៗតែម្ដងទៅស្រង់វាខ្ញុំចង់បញ្ជាក់ដោយសារតែនៅជប៉ុននេះគេអត់មានលក់ស្ករត្នោតទេគេមានលក់ស្ករអំពៅចាអាស្ករនេះគឺយើងយកធ្វើបង្អែមគឺត្រូវពណ៌វាគឺដិតខ្លាំងចាហើយរសជាតិវាឈ្ងុយខ្លាំងចាគ្រាន់តែវាថ្លៃបន្តិចខ្ញុំប្រើចំនួន49ក្រាមដោយសារតែល្ពៅខ្ញុំផ្អែមខ្ញុំបានភ្លក់វាពេលល្ពៅផុយបន្តិចខ្ញុំភ្លក់អញ្ចឹងបើសិនបងប្អូនទិញល្ពៅមកអត់សូវផ្អែមទេត្រូវថែមស្ករដល់ខ្លួនឯងចា
ឥឡូវហ្នឹងគឺលពៅវាចាប់ផ្ដើមផុយហើយវាចាប់ផ្ដើមគ្រាប់ស្គូហ្នឹងវាធ្វើឲ្យទឹកបង្អែមហ្នឹងវាខាប់អញ្ចឹងខ្ញុំបន្ថយភ្លើងហើយខ្ញុំស្រង់ស្លឹកតើយចេញចាបបរលពៅគឺយើងត្រូវការពណ៌ហ្នឹងចាហើយជះក្លិនឈ្ងុយមែនតែនបើសិនបងប្អូនលើស្រុកខ្មែរចង់ប្រើខ្ទិះដើមប្រើខ្ទិះដើមបានមិនបាច់ប្រើខ្ទិះកំប៉ុងទេណាចាហើយខ្ញុំប្រើចេកអំបូងពណ៌លឿងនេះធំក្លិនក្អូបនៅជប៉ុនហ្នឹងមានចេកអំបូងក្អូបហើយចេកកំបូងចេកអំបូងអត់ក្អូបខ្ញុំកាត់វាបិឆិតហើយដាក់នៅក្នុងឆ្នាំងពេលដែលលពៅវាផុយខ្ញុំដាក់ហើយខ្ញុំដាក់ទឹកដោះគោពី3ស្លាបព្រាបាយដាក់ចូលទៅហើយខ្ញុំកូរវាមិនបន្តិចទេដើម្បីឲ្យវាចូលជាតិសប់មួយនឹងលពៅហើយបន្ទាប់មកបញ្ញាប់បិទភ្លើងព្រោះចេកបើយើងអត់បញ្ញាប់បិទភ្លើងទេវារលួយហើយខ្ញុំផ្ទេរទៅដាក់ចានផ្សេងពីព្រោះហេតុអីបើខ្ញុំផ្ទេរទៅចានផ្សេងគឺឆ្នាំងវានៅក្តៅខ្លាំងបើខ្ញុំអត់ផ្ទេរទៅចានផ្សេងវាធ្វើឲ្យកម្ដៅដែលជាប់ឆ្នាំងហ្នឹងវាធ្វើឲ្យរលួយចេករបស់ខ្ញុំអញ្ចឹងអាហ្នឹងគឺតិចនិចបានន័យថាបើយើងចូលចិត្តញ៉ាំរលួយវល់យើងមិនបាច់ផ្ទេរដាក់ចានទេតែបើសិនជាអត់ចង់ឲ្យវារលួយខ្លាំងយើងផ្ទេរដាក់ចានត្រជាក់មកវាអត់រលួយខ្លាំងពេកវារលួយខ្លះហើយប៉ុន្តែគ្រាន់ថាវានៅមានឃើញចេកឃើញលពៅរូបរាងវាស្អាតណាខ្ញុំដួសមួយចាននេះគឺសម្រាប់ប្តីរបស់ខ្ញុំចាឲ្យស្គាល់ផ្អែមខ្មែរយើងគ្រាន់តែខ្ញុំប្រាប់គាត់ថាធម្មតាខ្មែរយើងធ្វើបង្អែមលពៅប៉ុន្តែខ្ញុំដាក់ថែមចេកអញ្ចឹងណាដើម្បីឲ្យវាឆ្ងាញ់អញ្ចឹងណាហើយប្តីខ្ញុំក៏គាត់យល់ដែរមិនដឹងបងប្អូនតំណងហ៎ចាខ្ញុំថែមទឹកដោះគោស្រស់មែនទឹកដោះគោស្រស់ហើយខ្ទិះដូងហើយនឹងល្ងខ្មៅលីងចូលចាបងប្អូនចូលចិត្តល្ងក៏ចូលចិត្តបើសិនបងប្អូនចូលចិត្តមិនបាច់ដាក់ក៏បានដែរចាឥឡូវហ្នឹងខ្ញុំដួសឲ្យបងប្អូនមើលឃើញទឹកវាសភាពខាប់អញ្ចឹងណាពេលដែលវាត្រជាក់បន្តិចគឺវាខាប់អានេះគឺជាស្ថានភាពល្អរបស់បបរលពៅចាបើបងប្អូនចូលចិត្តនៅវីដេអូនេះកុំភ្លេចចុច like និង subscribe YouTube Channel របស់នាងខ្ញុំផងចាអរគុណច្រើនបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំសង្ឃឹមថានឹងជួបបងប្អូននៅវីដេអូក្រោយៗទៀតសូមអរគុណច្រើនសូមជម្រាបលាបាយបាយ